ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអាយ៉ាលេខមុខសុទ្ធតែតារាល្បីៗចូលរួមកម្មវិធីខួបកំណើតពេជ្រសូលីកាម្សិលមិញមើលតើម្នាក់ម្នាក់តែងខ្លួនស្អាតកប់ម៉ងមានដូចជា ចាស់แฟนๆມັນតិចអ្នកទេច្បាស់ជាស្គាល់តារាចម្រៀងដ៏ល្បីឈ្មោះម្នាក់គឺអ្នកនាងពេជ្រសូលីកាជាក់ជាមិនខានដែលកំពុងតែនៅទទួលបានការគាំទ្រនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្ររបស់ខ្លួនមកទល់ពេលនេះជាមួយនឹងទឹកដមចម្រៀងមនោសញ្ចេតនាស្ដាប់ហើយស្ដាប់ទៀតមិនចេះធុញទ្រាន់ ចាស់បច្ចុប្បន្នតារាស្រីរូបនេះកំពុងតែសាងក្តីសុខក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនមើលទៅពិតជាពោពេញដោយភាពកក់ក្តៅនិងមានសុភមង្គលខ្លាំងណាស់ជាពិសេសជាមួយកូនប្រុសសំណព្វចិត្តគឺហងអេរីវិនស្គេចំណែកម្សិលមិញនេះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021 អ្នកនាងពេជ្រសូលីកាបានធ្វើកម្មវិធីខួបកំណើតតូចមួយរបស់ខ្លួនជុំជាមួយអ្នកស្និទ្ធស្នាលបំផុតមើលទៅសប្បាយកប់តែម្ដងពិសេសពេជ្រសូលីកាបញ្ចេញក្បាច់រាំប៉ុន្មានស្ទាយពិតជាទាក់ទាញបំផុតក្នុងឱកាសដ៏ពិសេសនោះគេឃើញបុគ្គលនិងតារាល្បីៗជាច្រើនដួងក៏មានវត្តមានក្នុងកម្មវិធីនេះផងដែរមានដូចជា ម៉ាក់សែនសូនីតាហៅតូតានិងស្វាមីនេប្រេចនិងឈិនមនីនៀតអ្នកនាងដេតម៉ាលីណារួមនិងតារាជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ចាស់ហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា